ួស្តីបងប្អូនថ្ងៃនេះលោកគ្រូលោកយកមេរៀនទី13នៃសិភៅភាសាខ្មែរថ្នាក់ទី1គឺជួយអ្នកបងនិងជួយអ្នកផលឥឡូវត្រៀមខ្លួនហើយនៅតោះយើងតោះទាំងអស់គ្នាចាប់ដើមបងបងអាបាបបអេបេបបអៃបៃបបអើបើបបអើបើបបអូបុកបបអូបោបបអូបួបបអើបើបបអឺបឺបបអៀបៀផផអេផេផផអែផែផផអៃផៃផផអោផោផផអោផោផផអំផំផផអំផំផផអំផំផផអះផះផផអោផោផផអេះផេះផផអោផោបា bay bao bay phai
ដំបែដំបៅបបចៅបោបោដោះបោផាដាំបបោកាផាដាំបបោផែចៅបោបោដោះបាទអញ្ចឹងមេរៀនទី13អំពីជួយអ្នកបោនិងជួយអ្នកផោសូមបញ្ចប់តែប៉ុណ្ណេះយើងនឹងជួបគ្នានៅពេលមេរៀនក្រោយទៀតជម្រាបលាបាយបាយ